ទីនេះសហការឧបត្ថម្ភដោយអសតគីណាល់អបអសាទរខួប60ឆ្នាំរបស់អសតគីណាល់គីណាល់ជាអសតដែលផលិតនៅកម្ពុជាមុនគេបង្អស់និងត្រូវបានទទួលស្គាល់លើឆាកអន្តរជាតិគីណាល់កាប់ស៊ុលសម្រាប់បំបត្តិអាការៈឈឺចុកចាប់ពេលមករដូវឈឺក្បាលនិងក្តៅខ្លួនគីណាល់ខ្លាំងជាងការឈឺចុកចាប់សាលារៀនអន្តរទ្វីបអាមេរិកកាំង AISជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទួលគោកសាខាចាក់អង្រែស៊ីនវិញយូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវីងភ្នាក់ងារទ្រូម៉ានីឬភ្នាក់ងារលីហួរវីលុយដោយមិនអស់កម្រៃសេវា LOLC គំនិតរីកចម្រើនសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងសាជីវកម្មរីណៃជប៉ុនមានអាយុកាលជិត100ឆ្នាំមានជំនាញផលិតម៉ាស៊ីនទឹកក្តៅនិងចង្ក្រានជាប់លេខ1នៅប្រទេសជប៉ុនអាចជួដុំនិងរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងតាមខេត្តនានាឬតាមរយៈទូរស័ព្ទលេខ012 35 49 45រនសុស្ដីលោកស្រីនាងកញ្ញាលោកអ្នកនាងកំពុងបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយស៊ូងសុកភារីប្រធានរដ្ឋវៀតណាមក្រុមមកបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃតំបន់រមណីយដ្ឋានអង្គរអាចប្រឈមនឹងការខ្វះខាតទឹកនៅរដូវប្រាំងនេះរាជធានីអារ៉ាប៊ីសាអូឌីតធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិនការបោះឆ្នោតនៅអ៊ីស្រាអែលគូប្រជែង2នាក់របស់លោកនេតាយ៉ាហ៊ូបានចងសម្ព័ន្ធភាពជាមួយគ្នា RFI អគ្គលេខាធិការបក្សកុម្មុយនីស្តនិងជាប្រធានរដ្ឋវៀតណាមលោកគវិនភូត្រុងក្រុងនឹងមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជារយៈពេល2ថ្ងៃពីថ្ងៃទី25ដល់ថ្ងៃទី26ខែកុម្ភៈដើម្បីរឹតចំណងទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរក្នុងដំណើរទស្សនកិច្ចនេះលោកគវិនភូត្រុងក្រុងចូលគាល់ព្រះមហាក្សត្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុនឹងជួបជាមួយប្រធានរដ្ឋសភាលោកហេងសំរិនប្រធានព្រឹទ្ធសភាលោកសៃឈុំនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរជាការកត់សម្គាល់ដំណើរទស្សនកិច្ចរបស់ប្រធានរដ្ឋវៀតណាមនៅកម្ពុជានាពេលនេះគឺធ្វើឡើងមុនពេលដែលវៀតណាមនឹងត្រូវទទួលរៀបចំជំនួបកំពូលរវាងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដែលក្រុងនឹងធ្វើឡើងនៅថ្ងៃទី27ដល់ថ្ងៃទី28ចុងខែកុម្ភៈនេះរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី18ខែកុម្ភៈបានសម្រេចបង្កើតគណៈកម្មការមួយដើម្បីសិក្សានិងវិដំឡៃពីទីតាំងសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីមួយនៅកម្ពុជាទីតាំងអាកាសយានដ្ឋានអន្តរជាតិថ្មីនេះត្រូវបានគេដឹងថាស្ថិតនៅម្ដុំស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល
អ្នកវិតម្លៃខាងផ្នែកអចលនទ្រព្យបានលើកឡើងថាតាមរយៈគម្រោងនេះតម្លៃដីធ្លីនៅក្នុងតំបន់ដែលមានការសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីនេះនឹងកើនឡើងកាន់តែខ្ពស់ថែមទៀតវ៉ាសំណប់លំអិតព័ត៌មានក្នុងនាមជាសមាជិកអចិន្ត្រៃយ៍គណៈកម្មការនេះអភិបាលខេត្តកណ្ដាលលោកម៉ៅភិរុនបានប្រាប់វិទ្យុបរាងអន្តរជាតិ AFP ថាគណៈកម្មការនេះបានចាប់ផ្ដើមធ្វើការងាររបស់ខ្លួនហើយបន្ទាប់ពីមានសេចក្តីសម្រេចរបស់រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី18កុម្ភៈបើតាមអភិបាលខេត្តកណ្ដាលគម្រោងនៃការសាងសង់ប្រលានយន្តហោះអន្តរជាតិថ្មីនេះនឹងស្ថិតនៅម្ដុំស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលហើយនឹងអាចជាប់ព្រំប្រទល់ស្រុកបាទីខេត្តតាកែវផងដែរសូមជម្រាបជូនថាប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃទី18កុម្ភៈបានចុះហត្ថលេខាលើសេចក្តីសម្រេចមួយដើម្បីបង្កើតនៅគណៈកម្មការមួយក្នុងការសិក្សានិងវិដំឡៃលើគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលស្ថិតនៅក្នុងខេត្តកណ្ដាលគណៈកម្មការនេះដឹកនាំដោយលោកអបនយោបាយរដ្ឋមន្ត្រីជាសភារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងដែលមានលោកម៉ៅហាវណ្ណាលរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលជាអនុប្រធានបើតាមសេចក្តីសម្រេចនេះគណៈកម្មការដែលមានសមាជិកភាពចម្រុះចំនួន23រូបនេះមានតួនាទីក្នុងការពិនិត្យនិងវិដំឡៃលើទីតាំងសម្រាប់គម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនិងសិក្សាពីដំឡៃដីធ្លីនៅក្នុងតំបន់គម្រោងជាដើមបន្ថែមលើនេះគណៈកម្មការនេះគឺជាអ្នកសម្របសម្រួលដោះស្រាយបញ្ហាពាក់ព័ន្ធទៅនឹងទីតាំងដីដើម្បីបង្កលក្ខណៈងាយស្រួលដល់ដំណើរការគម្រោងហើយចុងក្រោយត្រូវធ្វើរបាយការណ៍ជូននាយករដ្ឋមន្ត្រីដើម្បីពិនិត្យនិងសម្រេចសូមជម្រាបជូនថាគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនេះត្រូវបានគេដឹងថាគឺស្ថិតនៅក្នុងគម្រោងវិនិយោគរួមគ្នារវាងក្រុមហ៊ុន OCIC របស់លោកអុកញ៉ាពុងឃឿនសែនិងក្រុមហ៊ុនចិនលើផ្ទៃដីទំហំប្រមាណជា 2,600 ហិកតាដែលជាដីស្ថិតនៅក្នុងក្រុងតាខ្មៅនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលហើយអាចប៉ះតំបន់មួយចំនួនក្នុងស្រុកបាទីខេត្តតាកែវគម្រោងនៃការសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនេះត្រូវបានប្រកាសឡើងនៅក្នុងដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីចិនលោកលីឃឺឈាងមកកាន់កម្ពុជាកាលពីអំឡុងខែមករាឆ្នាំ2018ហើយដើម្បីសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនេះរដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុន OCIC របស់លោកអុកញ៉ាពុងឃឿនសែត្រូវបង្កើតក្រុមហ៊ុនថ្មីមួយដែលមានឈ្មោះថា Cambodia Airport Investment ក្នុងទំហំទឹកប្រាក់ 1,500 លានដុល្លារសហរដ្ឋអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់គេហទំព័រក្នុងស្រុកលោកច្រកសុកនិមប្រធានសមាគមអ្នកវិដំឡៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានលើកឡើងថាតាមរយៈគម្រោងសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនេះនឹងធ្វើឲ្យដំឡៃដីធ្លីនៅក្នុងតំបន់នោះកាន់តែហក់ខ្ពស់ឡើងថែមទៀតលោកប្រធានបកប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុកខេងបានលើកឡើងថាក្រុមក្រៅច្បាប់ដែលគេយល់ថាដឹកនាំដោយលោកសំរងស៊ីគឺជាក្រុមកំពុងពនប៉ងធ្វើសកម្មភាពប្រឆាំងនឹងសន្តិសុខនៅកម្ពុជាលោកសុកខេងអះអាងយ៉ាងដូចនេះនៅក្នុងពិធីបិទសន្និបាតការងារឆ្នាំ2018និងលើកទិសដៅឆ្នាំ2019របស់រដ្ឋបាលខេត្តស្ទឹងត្រែងកាលពីថ្ងៃពុធប្រឈមនឹងបញ្ហានេះលោកបានបញ្ជាឲ្យកងកម្លាំងទាំងអស់ត្រៀមខ្លួនទប់ស្កាត់នៅសកម្មភាពដែលបំផ្លាញសុខសន្តិភាពនៅកម្ពុជាវ៉ាន់សុគន្ធាជួនព័រមីនបើទោះបីលោកសុខេងមិនបញ្ចេញឈ្មោះក៏ពិតមែនក៏ប៉ុន្តែគេអាចដឹងបានថាក្រុមក្រៅច្បាប់ដែលលោកចង់សម្ដៅដល់នោះគឺក្រុមលោកសំរងស៊ីក្រុមលោកសំរងស៊ីដែលប្រកាសពីការវិលត្រឡប់របស់លោកសំរងស៊ីមកក្នុងប្រទេសកម្ពុជានិងបានបំភពបំផុលឲ្យប្រជាពលរដ្ឋដែលជាអ្នកគាំទ្រអតីតបកប្រឆាំងប្រមូលគ្នាទៅទទួលលោកផងពេលលោកមកដល់កម្ពុជាសម្រាប់លោកសុខេងការវិលត្រឡប់របស់លោកសំរងស៊ីលើកនេះគឺជាការមកដោយខុសច្បាប់ព្រោះមិនទទួលបានការលើកលែងទោសដោយការពីឆ្នាំ2013នោះទេ
លោកសំរងស៊ីបានប្រកាសថានឹងចូលមកប្រទេសកម្ពុជាវិញឲ្យបាននៅក្នុងឆ្នាំ2019នេះតែមិនបានបញ្ជាក់ការបរិច្ឆេទច្បាស់លាស់នៅឡើយទេប៉ុន្តែការពិចុងសប្តាហ៍មុនលោកបង្ហាញពីភាពកាន់តែមិនច្បាស់លាស់ថែមទៀតជុំវិញដំណើរមកកាន់កម្ពុជានេះដោយលោកថានឹងធ្វើអ្វីតាមកាលៈទេសៈហើយថាលោកមិនធ្វើដោយសពលោកបណ្ឌិតកែមលីនិងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់ខ្លួនដោយលោកកឹមសុខាឡើយតែទោះជាយ៉ាងណាលោកបញ្ជាក់ថាឆ្នាំ2019នេះគឺជាឆ្នាំអំណោយផលសម្រាប់លោកចូលមកកាន់ប្រទេសកម្ពុជាវិញសម្រាប់លោកសខេងការចង់មកកម្ពុជារបស់លោកសំរងស៊ីនៅក្នុងឆ្នាំ2019នេះគឺជាការប៉ុនប៉ងដើម្បីបំផ្លាញសុខសន្តិភាពនិងស្ថិរភាពនៅកម្ពុជាពីព្រោះថាកាលណាចូលមកដោយខុសច្បាប់ប្រមូលកម្លាំងគាំទ្រចូលរួមដើម្បីទទួលឬធ្វើសកម្មភាពណាមួយបានន័យថាប្រឆាំងជាមួយនឹងច្បាប់ប្រឆាំងនឹងសុខសន្តិភាពស្ថិរភាពដែលកម្ពុជាកំពុងតែមានសព្វថ្ងៃនេះហើយដូច្នេះហើយលោករដ្ឋមន្ត្រីក្រសួងហាផ្ទៃកម្ពុជាបានក្រានរំលឹកដល់កងកម្លាំងប្រដាប់អាវុធទាំងអស់មិនត្រូវភ្លេចខ្លួនទេពលគឺត្រូវប្រុងប្រយ័ត្ននិងត្រៀមខ្លួនបង្ក្រាបនិងបំផ្លាញចោលនៅរាល់សកម្មភាពទាំងឡាយណាដែលលោកថាមានបំណងឬធ្វើសកម្មភាពបំផ្លាញសុខសន្តិភាពនៅក្នុងប្រទេសកម្ពុជាជាមួយគ្នានេះលោកសខេងក៏ទទួលស្គាល់ថាការដឹកនាំប្រទេសនេះពេលនេះមិនទាន់ល្អឥតខ្ចោះទេតែប្រសើរជាងការដឹកនាំក្នុងសម័យមុនៗហើយថារដ្ឋាភិបាលកម្ពុជានឹងបន្តកែតម្រង់និងដោះស្រាយបញ្ហាប្រឈមទាំងឡាយជូនប្រជាពលរដ្ឋតំបន់រមណីយដ្ឋានអង្គរកំពុងតែទទួលឥទ្ធិពលអែលនីណូដែលធ្វើឲ្យមានការប្រឈមនឹងការខ្វះខាតទឹកនៅរដូវប្រាំងនេះក៏ប៉ុន្តែលោកលំកុសលអ្នកនាំពាក្យអាជ្ញាធរជាតិអប្សរាថ្លែងថាទោះបីជាទឹកនៅតំបន់អង្គរមានការខ្វះខាតឬក៏រីងខ្លាំងក៏មិនមានផលប៉ះពាល់ទៅដល់ប្រាំងប្រាសាទអង្គរនោះដែរលោកលំកុសលបញ្ជាក់ថាការខ្វះទឹកតំបន់អង្គរឆ្នាំនេះក៏ដោយសារតែអាជ្ញាធរជាតិអប្សរាបើកទ្វារទឹកសង្គ្រោះស្រូវប្រាំងប្រជាពលរដ្ឋតែចាប់ពីពេលនេះតទៅនឹងលែងមានការបើកទ្វារទឹកទៀតហើយខណៈដែលអាជ្ញាធរជាតិអប្សរាកំពុងតែប្រមូលទឹកទុកនៅជុំវិញតំបន់អង្គរដែលសប្តាហ៍បារាំងឆ្នាំ2019នេះនឹងត្រូវបានស្ថានទូតបារាំងប្រកាសឲ្យដឹងថានឹងប្រព្រឹត្តទៅរយៈពេល4ថ្ងៃពីថ្ងៃទី7ដល់ថ្ងៃទី10ខែមីនានៅខេត្តសៀមរាបព្រឹត្តិការណ៍ដ៏អធិកអធមនេះនឹងបើកឲ្យមហាជនចូលរួមដោយសេរីនៅក្នុងសួនច្បារនៃមហាសន្តាគារអង្គរសេចក្តីប្រកាសរបស់ស្ថានទូតបារាំងប្រចាំកម្ពុជាបានដឹងថាក្នុងអំឡុងព្រឹត្តិការណ៍នេះនឹងមានការបង្ហាញជូននៅទស្សនីយភាពភូមិបារាំងប្រកបដោយភាពរស់រវើករួមទាំងបង្ហាញពីជំនាញរបស់ក្រុមហ៊ុនបារាំងដែលមានវត្តមាននៅកម្ពុជាលើពីនេះក៏មានការប្រកួតប្រជែងសិប្បកម្មបែបសិល្បៈស្ដីពីជំនាញបារាំងនៅកម្ពុជាលើកទី1ដោយផ្ដោតលើប្រធានបទកម្ពុជាដីនិងទឹកស្នាដៃដ៏ល្អឯកប្រមាណ10នឹងត្រូវបង្ហាញជូនសាធារណជនទស្សនាសប្តាហ៍បារាំងនៅសៀមរាបត្រូវបានរៀបចំធ្វើឡើងដោយគណៈកម្មាធិការក្នុងស្រុកមួយដែលមានការចូលរួមពីអ្នកស្ម័គ្រចិត្តគាំទ្រដោយសភាពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជានិងស្ថានទូតបារាំងប្រចាំនៅកម្ពុជាជាសំងៀមមកជម្រាបពីព័ត៌មានអន្តរជាតិផ្ដើមចេញពីអ៊ីស្រាអែលការបោះឆ្នោតសភាមុនអាណត្តិក្រុងនឹងរៀបចំនៅថ្ងៃទី9ខែមេសាក្នុងប្រទេសអ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូដែលកំពុងតែជាប់ជំពាក់វគ្គវិនទៅនឹងរឿងអាស្រូវពុករលួយនិងកំពុងតែកាត់ដំណែងនាយករដ្ឋមន្ត្រីបានប្រកាសឈរឈ្មោះសម្រាប់ការបោះឆ្នោតមុនអាណត្តិនេះតែលោកត្រូវបានប្រគួតប្រជែងទល់នឹងបេក្ខជនមកពីគណៈបកផ្សេងទៀតពិសេសគឺសម្ព័ន្ធភាពរវាងគណៈបកទៅបង្កើតថ្មីដោយលោកបេនីកងនិងគណៈបកកណ្ដាលនិយមរបស់លោកជាឡាពីតជាអ្នកក៏ដោយលទ្ធផលស្ទង់មតិចុងក្រោយនៅតែផ្ដល់ជោគជ័យឲ្យគណៈបកលីនគួររបស់លោកនេតាន់យ៉ាហ៊ូលំអិតព័ត៌មានដោយគុយគុនធីរ៉ា
ទោះបីជាលោកណេតាន់យ៉ាហ៊ូនិងគណៈបក្សលីគូរបស់លោកមានសំណាងច្រើននិងឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតសភាមុនអាណត្តិនាថ្ងៃទី9មេសាខាងមុខក៏ដោយក៏ការចងសម្ព័ន្ធភាពរវាងគណៈបក្សរបស់លោកបេនីហ្គងនិងគណៈបក្សរបស់លោកយ៉ាឡាពីតកំពុងធ្វើឲ្យលោកណេតាន់យ៉ាហ៊ូបារម្ភបន្តិចទេបារម្ភព្រោះលោកបេនីហ្គងជាអតីតមេបញ្ជាការកងទ័ពហើយលោកយ៉ាឡាពីតធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុក្នុងរដ្ឋាភិបាលទី3របស់លោកណេតាន់យ៉ាហ៊ូដូច្នេះសម្ព័ន្ធភាពរបស់លោកបេនីហ្គងនិងលោកយ៉ាឡាពីតគឺជាការចែកចម្លែកបទពិសោធន៍រវាងគ្នារវាងបទពិសោធន៍យោធានិងបទពិសោធន៍នយោបាយតាមពិតទៅតាំងពីថ្ងៃផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតដំបូងមកម្ល៉េះដែលលោកបេនីហ្គងនិងលោកយ៉ាឡាពីតបានអំពាវនាវឲ្យធ្វើបញ្ជីបោះឆ្នោតរួមគ្នាតែមួយតែម្នាក់បានរងចាំការបោះដៃពីម្នាក់ទៀតជាមុនសិនគឺទើបនៅយប់ជ្រៅក្នុងថ្ងៃពុធទី20ឆ្លងចូលថ្ងៃព្រហស្បតិ៍ទី21កុម្ភៈដែលភាគីទាំងពីរបានចុះលេខាលើកិច្ចព្រមព្រៀងចងសម្ព័ន្ធភាពជាមួយគ្នាជាផ្លូវការតាមកិច្ចព្រមព្រៀងនឹងក្នុងករណីដែលឈ្នះឆ្នោតលោកបេនីហ្គងនិងលោកយ៉ាឡាពីតចែកគ្នាកាន់តំណែងនាយករដ្ឋមន្ត្រីរយៈពេល2ឆ្នាំកន្លងម្នាក់ចំណែកសត្រូវរួមរបស់សម្ព័ន្ធភាពនេះមានតែមួយគឺនាយករដ្ឋមន្ត្រីផុតអាណត្តិលោកណេតាន់យ៉ាហ៊ូដែលបានកាន់តំណែងតាំងពី10ឆ្នាំនិងកំពុងជាប់ជំពាក់វគ្គវិននឹងរឿងអាស្រូវពុករលួយរឿងអាស្រូវមួយនេះកំពុងធ្វើឲ្យលោកណេតាន់យ៉ាហ៊ូទទួលរងការរិះគន់កាន់តែខ្លាំងនឹងជាចំហនៅផ្ទៃក្នុងគណៈបករបស់លោកទន្ទឹមគ្នានេះលោកក៏អាចនឹងរងការចោទប្រកាន់ជាផ្លូវការពីរដ្ឋអាជ្ញាតែគេនៅមិនទាន់ដឹងថាតើសេចក្តីសម្រេចរបស់រដ្ឋអាជ្ញានឹងធ្លាក់មកនៅមុនការបោះឆ្នោតឬក្រោយការបោះឆ្នោតអ្វីដែលគេដឹងលោកណេតាន់យ៉ាហ៊ូកំពុងព្យាយាមស្រោចស្រង់គណៈបក្សលីគូតនិងជីវិតនយោបាយរបស់លោកតាមរយៈការងាកទៅសុំការគ្រប់គ្រងពីគណៈបក្សតូចតាចមានទាំងគណៈបក្សជ្រុលនិយមផងបើលោកណេតាន់យ៉ាហ៊ូជាប់ឆ្នោតជាថ្មីនៅក្នុងការបោះឆ្នោតខាងមុខនោះលោកនឹងក្លាយជាអិសរាជជនដែលកាន់តំណែងនាយករដ្ឋមន្ត្រីយូរជាងគេនៅក្នុងប្រវត្តិប្រទេសអ៊ីស្រាអែលពលយូរជាងបិតាស្ថាបនិករដ្ឋអ៊ីស្រាអែលលោកដាវីតបេនគូរីយ៉ុងដែលកាន់តំណែងរយៈពេល13ឆ្នាំក្រោយពីជួបពិភាក្សាគ្នាជាច្រើនលើកច្រើនសាតែនៅតែមិនអាចទម្លាយភាពទាល់ច្រកពាក់ព័ន្ធទៅនឹងចំនួនពាណិជ្ជកម្មជាមួយគ្នាបានគណៈប្រតិភូអាមេរិកនិងចិននឹងជួបពិភាក្សាគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃព្រហស្បតិ៍ការជួបចរចារវាងភាគីទាំងពីរនេះអាចជាកិច្ចចរចាចុងក្រោយមុនថ្ងៃដំឡើងពន្ធដែលត្រូវបានកំណត់ឡើងចំថ្ងៃទី1ខែមិនិនាសប្តាហ៍ក្រោយនេះក៏ប៉ុន្តែក៏មានព័ត៌មានលេចឮដែរថាភាគីទាំងពីរអាចនឹងសម្រេចបាននូវលទ្ធផលល្អមួយចំនួនក្នុងកិច្ចចរចាលើកនេះនឹងអាចពន្យាពេលកំណត់នៃការដំឡើងពន្ធកថាបាននៅថ្ងៃព្រហស្បតិ៍ម្សិលមិញព្រះអង្គម្ចាស់រាជទូតអារ៉ាប៊ីសាអូឌីតម៉ូហាមីនបានសាម៉ាន់បានទៅដល់ប្រទេសចិនក្នុងគោលបំណងលើកកម្ពស់ទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរមួយវិញទៀតគេដឹងថាដំណើរទស្សនកិច្ចជាបន្តបន្ទាប់របស់រាជទូតបែនសាម៉ាន់មកកាន់ប្រទេសអាស៊ីនាពេលនេះធ្វើឡើងដើម្បីរឹតចំណងទាក់ទងជាមួយប្រទេសអាស៊ីបន្ទាប់ពីចំណងការទូតរវាងអារ៉ាប៊ីសាអូឌីតជាមួយប្រទេសលោកខាងលិចជួបភាពរកាំរកូសដោយសារតែករណីឃាតកម្មលើអ្នកកាសែតលូជាម៉ាខាជូជីកាលពីឆ្នាំទៅមិញ
សូមស្ដាប់អង្គកំអនព្រះអង្គម្ចាស់មហាមេតបេនសាម៉ែននឹងជួបពិភាក្សាជាមួយនឹងប្រធានាធិបតីចិនគឺលោកស៊ីជីនពីងក្នុងកំឡុងពេលនៃដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងទីក្រុងប៉េកាំងនៃប្រទេសចិនក្រៅតែពីចង់បង្កើនការរកស៊ីជាមួយនឹងប្រទេសមហាអំណាចអាស៊ីដូចជាចិនរាជទាយាទបេនសាម៉ែនក៏ចង់បង្ហាញប្រាប់ទៅកាន់ពិភពលោកដែរថាបើអត់ប្រទេសលោកខាងលិចអារ៉ាប៊ីសាអូឌីតក៏នៅមានប្រទេសជាសម្ព័ន្ធមិត្តដទៃទៀតដែរហើយប្រទេសចិនគឺជាឧទាហរណ៍មួយស្រាប់តងនឹងជំនួបរវាងប្រមុខដឹកនាំចិននិងព្រះអង្គម្ចាស់បេនសាម៉ែនរដ្ឋមន្ត្រីឧស្សាហកម្មនិងធម្មពលអារ៉ាប៊ីសាអូឌីតបានប្រាប់សារព័ត៌មានស៊ីនហួរថាចិនគឺជាទីផ្សារដ៏ធំនិងមានសក្តានុពលខ្លាំងណាស់សម្រាប់អារ៉ាប៊ីសាអូឌីតជាមួយគ្នានេះដែរឯកអគ្គរដ្ឋទូតអារ៉ាប៊ីសាអូឌីតប្រចាំនៅប្រទេសចិនក៏បានឲ្យដឹងដែរថាប្រទេសទាំងពីរនឹងចុះកិច្ចព្រមព្រៀងព្រមទាំងអនុស្សរណៈយោគយល់គ្នាលើវិស័យសំខាន់ៗមួយចំនួនដូចជាវិស័យធម្មពលដឹកជញ្ជូនបច្ចេកវិទ្យានិងការវិនិយោគជាដើមមួយវិញទៀតតាមរដ្ឋមន្ត្រីការបរទេសចិនក្រៅតែពីចំណុចខាងលើនេះចិនក៏នឹងលើកយកគម្រោងដ៏ធំរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងគឺគម្រោងផ្លូវសូត្រទៅជជែកពិភាក្សាជាមួយនឹងអារ៉ាប៊ីសាអូឌីតដែរសូមរំលឹកជូនថាមួយរយៈចុងក្រោយនេះអារ៉ាប៊ីសាអូឌីតបានងាកមកពង្រឹងទំនាក់ទំនងការទូតព្រមទាំងបង្កើនការដោះដូរពាណិជ្ជកម្មយ៉ាងខ្លាំងជាមួយនឹងបណ្ដាប្រទេសអាស៊ីធំៗគឺក្រោយពីទំនាក់ទំនងរវាងអារ៉ាប៊ីសាអូឌីតនិងបណ្ដាប្រទេសលោកខាងលិចប្រែទៅជាស្រអាប់ស្រអាប់ពីព្រោះតែករណីសម្លាប់អ្នកកាសែត Khashoggi នៅដោយសារតែថ្មីៗនេះសហភាពអឺរ៉ុបបានស្នើឲ្យដាក់បញ្ចូលប្រទេសអារ៉ាប៊ីសាអូឌីតចូលទៅក្នុងបញ្ជីប្រទេសលៀងលួយកខ្វក់ជាក់ស្ដែងមុនពេលមកដល់ប្រទេសចិននាថ្ងៃប្រហោះទី21កុម្ភៈព្រះអង្គម្ចាស់រាជទាយាទបេនសាម៉ែនបានធ្វើដំណើរទៅកាន់ប្រទេសប៉ាគីស្ថាននិងប្រទេសឥណ្ឌាព្រមទាំងបានចុះកិច្ចព្រមព្រៀងជាមួយប្រទេសទាំងពីរក្នុងតម្លៃទឹកប្រាក់រាប់ពាន់លានដុល្លារថែមទៀតផងរដ្ឋាភិបាលតៃវ៉ាន់នៅថ្ងៃប្រហ័សម្សិលមិញបានបង្ហាញសេចក្តីព្រាងច្បាប់ថ្មីមួយដែលអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍ភេទដូចគ្នាសេចក្តីព្រាងច្បាប់នេះក៏បើកផ្លូវស្មុំកូនដល់គូស្នេហ៍ភេទដូចគ្នាផងដែរគូជំរាបជូនថាគណៈបកការអំណាចរបស់លោកស្រីសៃអ៊ីនវ៉ែនបានសន្យាបង្កើតឲ្យមានច្បាប់អាពាហ៍ពិពាហ៍ភេទដូចគ្នានេះនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតកាលពីឆ្នាំ2016ប៉ុន្តែយ៉ាងណាក៏ដោយសេចក្តីព្រាងច្បាប់នេះមិនត្រូវបានទទួលស្វាគមន៍ឡើយពីសំណាក់គណៈបកប្រឆាំងនិងពួកអ្នកអភិរក្សនិយមនៅប្រទេសបង់ក្លាដេសមានព្រឹត្តិការណ៍ឆាបឆេះយ៉ាងសន្ធោសន្ធៅលើអាគារលំនៅឋានជាច្រើនកាលពីយប់ថ្ងៃពុធអាគារភ័យមួយនេះបានកើតមានឡើងនៅក្នុងសង្កាត់ឈូបាហ្សាដែលជាសង្កាត់មានវ័យចំណាស់ជាងគេមួយនៅក្នុងទីក្រុងដាកាហើយតុល្យការបណ្ដោះអាសន្នចុងក្រោយបានដឹងថាមានមនុស្សស្លាប់យ៉ាងតិច70នាក់និងរបួសយ៉ាងតិច55នាក់ដែល10នាក់កំពុងតែស្ថិតនៅក្នុងស្ថានភាពស្ទើរស្លាប់ស្ទើររស់ជាមួយនឹងអន្តរាគមន៍របស់ក្រុមអ្នកពន្លត់អាគារភ័យប្រមាណជា200នាក់ស្ថានភាពទូទៅហាក់បានស្ងប់ស្ងាត់តែភ្លើងនៅមិនទាន់បានរលត់ទាំងស្រុងទេទន្ទឹមគ្នានេះប្រតិបត្តិការស្វែងរកសាកសពនៅក្នុងគំនរភ្នក់ភ្លើងក៏កំពុងតែបន្តមានផងដែរជាបញ្ចប់ព័ត៌មានអន្តរជាតិដាវនិយាយពីបូរីវ៉ាទីកង់បានបើកជំនួបកំពូលរយៈពេល3ថ្ងៃកន្លះដោយមានការចូលរួមពីមន្ត្រីសង្ឃនិងប្រមុខសង្ឃកាតូលិកមកពីគ្រប់ជ្រុងជ្រោយក្នុងលោកចំនួន190អង្គជំនួបកំពូលនេះបានធ្វើឡើងចំពេលដែលរឿងអាស្រូវរំលោភផ្លូវភេទលើកុមារពីសំណាក់មន្ត្រីសង្ឃកាតូលិកកំពុងតែផ្ទុះឡើងយ៉ាងផុសផុលនៅតាមវិហារកាតូលិកក្នុងប្រទេសមួយចំនួនមានបន្ទូលបើកជំនួបកំពូលជាផ្លូវការក្នុងថ្ងៃប្រហ័សម្សិលមិញប្រមុខសង្ឃកាតូលិកសម្ដេចប៉ាប់ហ្វ្រង់ស័របានអំពាវនាវឲ្យចាត់វិធានការជាក់ស្ដែងនិងមានប្រសិទ្ធភាពប្រឆាំងនឹងការរំលោភផ្លូវភេទលើកុមារសូមស្ដាប់គុជគុនធីរ៉ា
ប្រជាជននៅទូទាំងពិភពលោកកំពុងសម្លឹងមើលយើងនិងកំពុងរងចាំពីយើងនៅវិធានការជាក់ស្ដែងនិងមានប្រសិទ្ធភាពពលមិនមែនមានតែសម្ដីថ្កោលទោសធម្មតាទេនេះជាបន្ទូលរបស់ប្រមុខសង្ឃកាតូលិកសម្ដេចប៉ាហ្វ្រង់ស័រនៃឱកាសបើកជំនួបកំពូលវិធានការជាក់ស្ដែងនិងមានប្រសិទ្ធភាពដែលសម្ដេចប៉ាចង់បញ្ជាក់គឺវិធានការប្រឆាំងនឹងទង្វើរំលោភផ្លូវភេទលើកុមារពីមន្ត្រីសង្ឃកាតូលិកនៅក្នុងនេះសម្ដេចប៉ាបានស្នើដល់មន្ត្រីសង្ឃនិងប្រមុខសង្ឃកាតូលិកទាំង190អង្គក្នុងលោកដែលបានចូលរួមនៅក្នុងជំនួបកំពូលពេលនេះឲ្យស្ដាប់សម្ដីរបស់កុមាររងគ្រោះដែលកំពុងទាមទាររោគយុត្តិធម៌គួររំលឹកថាជំនួបកំពូលនៅបរិយាវ៉ាទីកង់ពេលនេះបានធ្វើឡើងចំពេលដែលរឿងអាស្រូវរំលោភផ្លូវភេទលើកុមារនៅតាមវិហារកាតូលិកពីសំណាក់មន្ត្រីសង្ឃកាតូលិកបានផ្ទុះឡើងយ៉ាងផុសផុលពេញមួយឆ្នាំ2018នៅតាមប្រទេសមួយចំនួនក្នុងលោកដូចយ៉ាងនៅឈីលីសហរដ្ឋអាមេរិកអាល្លឺម៉ង់ឬមួយនៅក្នុងប្រទេសបារាំងជំនួបកំពូលពេលនេះមានគោលដៅដាស់ស្មារតីដល់មន្ត្រីសង្ឃនិងប្រមុខសង្ឃកាតូលិកនៅទូទាំងពិភពលោកឲ្យទទួលស្គាល់ពីការទទួលខុសត្រូវនិងពីកាតព្វកិច្ចរបស់ខ្លួននៅក្នុងនេះសម្ដេចប៉ាបអំពាវនាវដល់មន្ត្រីសង្ឃនិងប្រមុខសង្ឃកាតូលិកគ្រប់រូបឲ្យជួបជជែកគ្នាដោយស្មោះត្រង់ស្វីជម្រៅនិងមានលក្ខណៈជាសង្ឃដើម្បីប្រឆាំងទុបនិងធ្វើរំលោភផ្លូវភេទលើកុមារគេនៅមិនទាន់ដឹងថាតើជំនួបកំពូលពេលនេះនឹងអាចជួយស្រោចស្រង់កិត្តិនាមនិងសេចក្តីថ្លៃថ្នូររបស់បរិយាវ៉ាទីកង់ពិសេសសម្ដេចប៉ាបបានកម្រិតណាទេតែគ្រប់គ្នាបានយល់ឃើញថាយ៉ាងហោចណាស់ជំនួបកំពូលមួយនេះក៏អាចចូលរួមដាស់និងបញ្ញាក់ស្មារតីដល់មន្ត្រីឬប្រមុខសង្ឃកាតូលិកដែលបានប្រព្រឹត្តកំហុសឆ្គងនាពេលកន្លងមកដែរដោយឡែកមានមន្ត្រីសង្ឃនិងប្រមុខសង្ឃកាតូលិកមួយចំនួនបានទាមទារឲ្យបរិយាវ៉ាទីកង់គិតគូរធ្វើកំណែទម្រង់លើច្បាប់មួយចំនួនដើម្បីឆ្លើយតបនឹងស្ថានភាពជាក់ស្ដែងនាពេលបច្ចុប្បន្នជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅនេះលោកអ្នកនាងនៅបានតាមដានស្ដាប់នៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលវ៉ាន់សុគន្ធាមានសេចក្តីរាយការណ៍ពីគុណសម្បត្តិនិងគុណវិបត្តិនៃការអនុញ្ញាតឲ្យវិនិយោគិនបរទេសមានភាគហ៊ុនផ្ទាល់ខ្លួន 100% នៅកម្ពុជាអ្នកទីទេសនាព្រឹត្តិការណ៍ពិភពលោកកែឆាយាមានបទពិភាក្សាតទៅទៅនឹងរុស្ស៊ីការចាប់ឃុំឃាំងវិនិយោគិនខ្លះប្រៀបបានជាការឆក់ចរន្តអគ្គិសនីសម្រាប់មជ្ឈដ្ឋានធុរកិច្ចចំណែកនេតិទេសនាសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយវ៉ាន់សុគន្ធាហើយចុងបញ្ចប់គឺជានេតិបတ်យូការៀបចំជូនដោយអឹមណាវុនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធបានប្រកាសជាសាធារណៈដោយអនុញ្ញាតឲ្យអ្នកវិនិយោគិនបរទេសទាំងមានភាគហ៊ុនផ្ទាល់ខ្លួន 100% នៅពេលមកវិនិយោគរកស៊ីនៅក្នុងប្រទេសកម្ពុជាការអនុញ្ញាតបែបនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហៅថាជាគោលនយោបាយផ្កាយព្រឹកដែលមិនមានពេលអស់ដង្គត់ដើម្បីទាក់ទាញអ្នកវិនិយោគពីគ្រប់ទិសទីមកវិនិយោគនៅកម្ពុជាអ្វីទៅជាគុណសម្បត្តិនិងគុណវិបត្តិនៃការអនុញ្ញាតឲ្យវិនិយោគិនបរទេសមានភាគហ៊ុនផ្ទាល់ខ្លួន 100% នៅកម្ពុជាសូមស្ដាប់សេចក្ដីរាយការណ៍របស់វ៉ាន់សុគន្ធាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបើកចំហគ្រប់ទិសទាំងអស់សូមអញ្ជើញមកកាន់កម្ពុជា
ដើម្បីរកស៊ីទទួលទាននៅក្រោមដំបូលសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីភូប៉ានៅទីនេះយើងអាចប្រកាន់តាប្រទេសណាហើយគ្មានការរើសអើងបែងចែករវាងអ្នកវិនិយោគក្រុមស្រុកនិងអ្នកវិនិយោគមកពីក្រៅប្រទេសទេអ្នកវិនិយោគមកពីក្រៅប្រទេសមានសិទ្ធិវិនិយោគ 100% ដោយមិនចាំបាច់មានដៃគូក្នុងស្រុកឬភាគហ៊ុនក្នុងស្រុកនេះជាចំណុចពិសេសនៃគោលនយោបាយបោកចំហរបស់រាជរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីបានថែមទៀតថាប្រទេសខ្លះតម្រូវឲ្យមានភាគហ៊ុននៅក្នុងស្រុកប៉ុន្តែប្រទេសកម្ពុជាអត់ទេអ្នកទាំងឡាយដាក់ភាគហ៊ុន 100% ខ្លួនឯងចុះហើយយើងក៏អត់មានកម្រិតនៅការនាំចេញប្រាក់ចំណេញទៅក្រៅប្រទេសទេប្រាក់ចំណេញទៅក្រៅប្រទេសទេយើងអត់មានកម្រិតទេប៉ុន្តែយើងកាន់តែស្វាគមន៍តាមទៀតនៅពេលដែលប្រាក់ចំណេញរបស់អ្នកត្រូវបានប្រើប្រាស់ពង្រីកអាជីវកម្មបំផានទៀតនៅក្នុងប្រទេសយើងលើកទឹកចិត្តបែបនេះដូច្នេះគោលនយោបាយសេដ្ឋកិច្ចរបស់យើងអាចចាត់ទុកថាជាគោលនយោបាយសេដ្ឋកិច្ចកាយព្រឹកដែលវាគ្មានពេលអាស្រង់គត់ទេនេះជាគោលនយោបាយហ៊ុនសែននោះមិនប្រៀបដូចជានយោបាយសេដ្ឋកិច្ចកាយព្រឹកដែលវាគ្មានពេលវេលាដែលនឹងត្រូវអាស្រង់គត់ទេព្រឹកណាក៏វាមានកាយព្រឹករះដែរកាយព្រឹករះលោកគីស្រីវត្តបណ្ឌិតសេដ្ឋកិច្ចនិងជាអ្នកស្រាវជ្រាវនៅរាជបណ្ឌិតសភាកម្ពុជាតាមពិតទៅបើយើងនិយាយពីប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីការអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនមានភាគហ៊ុន 100% នៅក្នុងការវិនិយោគនេះគឺជារឿងទូទៅវិនិយោគទុនបរទេសនេះគឺជារឿងទូទៅមានន័យថាតាំងពីឆ្នាំ93មកនៅពេលដែលកម្ពុជាបានក្លាយទៅជាប្រទេសដែលមានប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីគឺកម្ពុជាបានអនុញ្ញាតឲ្យភាគហ៊ុនរបស់បរទេសនោះ 100% សម្រាប់ការវិនិយោគនេះបាទបាទឲ្យទៅប្រទេសសេដ្ឋកិច្ចទីផ្សារសេរីគឺមានភាគហ៊ុនបរទេស 100% នៅក្នុងនោះហើយតើប្រទេសណាក៏ដែរឲ្យចាជាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីគឺដូចគ្នាដែរចំណែកលោកអែតជូអ្នកជំនាញផ្នែកសេដ្ឋកិច្ចរបស់កម្ពុជាមួយរូបទៀតបើតាមខ្ញុំចាំមិនច្រឡំទេគឺច្បាប់វិនិយោគរបស់កម្ពុជាយើងច្រើនឆ្នាំហើយយើងអនុញ្ញាតឲ្យមានភាគហ៊ុនបរទេស 100% ណាអញ្ចឹងមានហើយប្រាក់ចំណៃក៏យើងអនុញ្ញាតឲ្យគេយកចេញទៅវិញ 100% ដែរអញ្ចឹងណាបាទមានន័យថាយើងឲ្យភាពជាម្ចាស់របស់ក្រុមហ៊ុន 100% ទៅក្រុមហ៊ុនបរទេសហើយពេលគេរកស៊ីចំណៃក៏យើងអត់មានរដ្ឋបတ်ការយកចេញផលចំណៃពីកម្ពុជាដែរអញ្ចឹងណាអញ្ចឹងមានន័យថានៅពេលដែលក្រុមហ៊ុនមានបញ្ហាឬក៏សិទ្ធិសម្រេចអីទៅលើពួកគាត់សតតែម្ដងបាទបាទបាទប៉ុន្តែត្រូវអនុលោមទៅតាមច្បាប់វិនិយោគរបស់កម្ពុជាអញ្ចឹងណាតែមានន័យថាសិទ្ធិគាត់ 100% ក្នុងនាមគាត់ជាម្ចាស់របស់ក្រុមហ៊ុនក្នុងស្រុកសិទ្ធិគឺអីតាមអង្គចិត្តអីគាត់ត្រូវគ្រប់តាមច្បាប់របស់កម្ពុជាច្បាប់វិនិយោគច្បាប់រដ្ឋផ្សេងផ្សេងអីចឹងណាបាទលោកគីស្រីវត្តមានន័យថាការសម្រេចចិត្តទាំងអស់គឺនៅលើបរទេសអញ្ចឹងនៅក្នុងន័យនេះមានន័យថាវាគឺជាការលើកទឹកចិត្តមួយនៅក្នុងការប្រកបកម្មវិធីរបស់ជាតិរបស់លោកគីដោយមិនមានប្រកិតខំពីនៅក្នុងស្រុកកាលណាយើងមានភាគហ៊ុនអ្នកនៅក្នុងស្រុកជាមួយអញ្ចឹងអ្នកនៅក្នុងស្រុកអាចនឹងជាកត្តាមួយរៀបរៀងនៅក្នុងការសម្រេចចិត្តទៅលើការសម្រេចចិត្តនៅក្នុងអាជីវកម្មរបស់នេះបាទអញ្ចឹងគេថាភាគហ៊ុន 100% កាលណាបរទេសមកធ្វើ business មួយមិនចំណេញគេនឹងងាករេតរ business ផ្សេងឬទៅរកវិស័យផ្សេងឬទៅលើមុខរបរផ្សេងឬក៏យន្តការផ្សេងកាលណាមានភាគហ៊ុនរបស់អ្នកនៅក្នុងស្រុកហើយបើសិនជាភាគហ៊ុននោះមានភាគហ៊ុនរបស់រដ្ឋាភិបាលផងនោះគឺជាការពិបាកនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តលោកអ្នកជូ
វាមានគុណសម្បត្តិច្រើនពីព្រោះយើងចង់ទាក់ទាញការវិនិយោគដោយសារបើយើងពិនិត្យមើលកលក្ខភាពក្នុងការវិនិយោគក្នុងស្រុករបស់កម្ពុជាយើងមានកម្រិតទាបមែនតើបើយើងមើលប្រាក់សំនៅក្នុងវិស័យធនាគារវិញយើងមានត្រឹមតែប្រហែលជា 20% នៃសង្គមសេដ្ឋកិច្ចជាតិទេបាទអញ្ចឹងយើងមិនអាចជំរុញការវិនិយោគក្នុងស្រុកឲ្យបានមានល្បឿនលឿនខ្លាំងទេបាទអញ្ចឹងហើយដែលយើងត្រូវការការវិនិយោគបរទេសត្រូវការទុនពីបរទេសមកជួយជំរុញកម្ពុជាសេដ្ឋកិច្ចជាតិបាទយល់ឃើញស្រដៀងគ្នានេះដែរលោកច័ន្ទសុផលនាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយនិងជាអ្នកវិភាគសេដ្ឋកិច្ចកម្ពុជាចំពោះផលវិជ្ជមានគឺជាការល្អសម្រាប់វិនិយោគបរទេសគេចង់កាន់កាប់ business របស់គេ 100% ដោយផ្ទាល់ណាស្រួលគេបត់បែនតាមផែនការឬក៏តាមគោលបំណងតាមយុទ្ធសាស្ត្ររបស់គេបានព្រៀងព្រៀងណាចំណែកផលអវិជ្ជមាននៃការអនុញ្ញាតឲ្យវិនិយោគិនបរទេសមានភាគហ៊ុនផ្ទាល់ខ្លួន 100% វិញផលអវិជ្ជមានគឺយើងអាចថាបាត់ឱកាសឲ្យមានការចូលរួមចំណែកពីប្រជាពលរដ្ឋក្នុងស្រុកបាទពីធុរកិច្ចក្នុងស្រុកយើងអាចរួមចំណែកគេទៅយើងបានផលប្រយោជន៍ប្រសិនជាគេរកស៊ីចំណេញយើងបានចំណេញដែរហើយយើងអង្គុយក្នុងគណៈគ្រប់គ្រងទៅយើងចេះពីរបៀបធ្វើការរបៀបរកស៊ីរបស់ក្រុមហ៊ុនបរទេសទាំងនោះបាទយ៉ាងទៀតប្រសិនជាសេដ្ឋកិច្ចខ្លះដែលគេមានការការពារផលប្រយោជន៍មួយចំនួននៅក្នុងស្រុកគេមិនងាយអនុញ្ញាតឲ្យក្រុមហ៊ុនបរទេសកាន់កាប់100%ឬសម្បីតែភាគហ៊ុនច្រើនជាង50%ក៏គេមិនអនុញ្ញាតដែរដូចជានៅថៃកន្លងមកថៃបានបើកទលីខ្លាំងនៅក្នុងផ្នែកកម្មន្តសាលដូចជារោងចក្រសហគ្រាសផលិតផ្សេងៗប៉ុន្តែក្នុងផ្នែកសេវាកម្មបាទគេដូចជាត្បិតត្បៀតខ្លាំងមិនឲ្យមានក្រុមហ៊ុនបរទេសដែលផ្នែកមុខឬក៏ដែលនៅតែកាន់កាប់ភាគហ៊ុនទាំងអស់ឬក៏ភាគច្រើនតែទៀតនឹងវាជាគោលនយោបាយរបស់គេហើយគេធ្វើអ្វីមួយមួយគេតែងតែត្រង់ផ្សេងថាតើយើងអ្វីសំខាន់ជាងយើងត្រូវការគេឬគេត្រូវការយើងទៅតាមសភាពការរបស់សេដ្ឋកិច្ចណាចំពោះលោកង៉ែជូវាអាចមានផលប៉ះពាល់ខ្លះដែរពីព្រោះធម្មតាការវិនិយោគបរទេសមួយចំនួនគាត់មានលទ្ធភាពខ្លាំងអីចឹងឬក៏ការវិនិយោគមួយចំនួនមិនសូវពីថាមិនបានគោរពតាមច្បាប់ក្នុងជាតិខ្មែរយើងចឹងណាបាទចឹងវាអាចមានការប៉ះពាល់មួយចំនួនដែរគាត់តែមិនជាការប៉ះពាល់ធំតែគឺសរាបការក្រុមហ៊ុនទាំងអស់ហ្នឹងគាត់មកវិនិយោគគាត់មានការអភិវឌ្ឍធនធានមនុស្សមិនតែផ្ដល់ទៅបាត់សោតផ្ដល់ការងារដល់ក្នុងស្រុកប្រជាពលរដ្ឋក្នុងស្រុកថានាំមកនៅបច្ចេកវិទ្យាថ្មីថ្មីហ្នឹងជាចំណុចវិជ្ជមានល្អច្រើនបាទលោកបណ្ឌិតគីស្រីវត្តធម្មតាកាលណាវិនិយោគអ្នកវិនិយោគគិនខ្លះគេមិនហ៊ានវិនិយោគនៅក្នុងប្រទេសជឿទីត្រូវតែរត់ឯកគូនៅក្នុងប្រទេសមួយឬរត់អ្នកដែលមានអធិបុលអ្នកចំនួនធំធំមួយនៅក្នុងប្រទេសដើម្បីភ្ជាប់ឯកគូដើម្បីគេទទួលបានជាលៀតគេយល់អំពីច្បាប់វិនិយោគអីនៅក្នុងប្រទេសអញ្ចឹងបើសិនជាវិនិយោគបរទេសគាត់បានយល់ពីច្បាប់វិនិយោគពីលក្ខខណ្ឌអស់ច្បាស់លាស់ហើយគាត់អាចនឹងវិនិយោគបានហើយតែនិយាយថាមិនទទួលបានផលប្រយោជន៍អីសោះនោះគឺជាការយកខុសហើយធម្មតាកាលណាវិនិយោគគេមកគេមិនមែននាំកម្លាំងពលកម្មមកទេគឺគេមកតែទ្រព្យសម្បត្តិហើយនឹងក្រុមមនុស្សមួយចំនួនដែរគេហៅក្រុមអ្នកធ្វើសេដ្ឋកិច្ចសម្រាប់ចិត្តហ្នឹងមួយចំនួនដែរក្រៅពីនោះគឺគេប្រើប្រាស់កម្លាំងពលកម្មនៅក្នុងស្រុកអញ្ចឹងអ្វីដែលយើងចំណេញទី1គឺយើងចំណេញបច្ចេកវិទ្យាទី2ចំណេញគំនិតទៅសង្គមជីវភាពហើយទី3គឺជាក្នុងការងារធ្វើសម្រាប់កម្មករហើយនឹងទី4គឺផលិតកម្មនៅក្នុងប្រទេសដែលយើងរាប់ចូលទៅក្នុងកម្លាំងសេដ្ឋកិច្ចលោកណាជូ
ជារួមបើសិនយើងមានចំណុចទាក់ទាញខ្លាំងច្រើនយើងមានគេហៅថាបរិយាកាសធ្វើជំនួយល្អយើងជំរុញឲ្យមានភាពហ៊ុនក្នុងស្រុកខ្លះក៏ជារឿងល្អដែរបាទប៉ុន្តែបើសិនយើងមានបរិយាកាសធ្វើជំនួយមិនសូវល្អយោងទៅតាមការវាតម្លៃគឺបរិយាកាសធ្វើអាជីវកម្មឬក៏ជំនួយនៅកម្ពុជារបស់ខាងសេដ្ឋកិច្ចពិភពលោកគេហៅថា doing business report គឺថាយើងក៏អត់ស្មានសូវល្អប្រហែលដែរគឺនៅក្នុងចំណោមប្រជាជនខ្ពស់ខ្ពស់មែនទែនបាទចឹងហើយគេថាយើងមិនសូវមានភាពកាក់ទីខ្លាំងទេបាទអ្នកវិភាគសេដ្ឋកិច្ចកម្ពុជាលោកច័ន្ទសុផលខ្ញុំយល់ថាអាស្រ័យទៅតាមមុខរបរឬក៏វិស័យឬក៏អនុវិស័យនីមួយបាទវិស័យខ្លះប៉ះសិនជាយើងយល់ថាកម្ពុជាខ្លួនឯងប្រជាពលរដ្ឋយើងអាចមានសមត្ថភាពមានលទ្ធភាពមានចំណេះដឹងមានទុនគ្រប់គ្រាន់យើងចង់ឲ្យប្រជាពលរដ្ឋយើងប្រកបផលបានច្រើនគឺមិនចង់ឲ្យមានបរទេសគេមករកស៊ី 100% ខ្លួនគេហើយគេប្រកែជាងយើងគេប្រកួតប្រជែងតែគេធ្វើទៅគេជោគជ័យហើយធ្វើឲ្យការប្រកួតរបស់សហគ្រាសដូចគ្នានៅក្នុងស្រុកយើងប្រជាជាតិនោះគេគួរបាត់ដែរគេគួរមិនបើកទលាយពេកទេបាទមិនបើកទលាយឲ្យក្រុមហ៊ុនបរទេសកាន់កាប់ភាគហ៊ុន 100% ឬក៏ច្រើនពេកទេបាទប៉ុន្តែចំពោះវិស័យឬក៏អនុវិស័យខ្លះដែលយើងយល់ថានៅក្នុងស្រុកយើងមិនមានទេមិនមានអ្នកអាចធ្វើបានអញ្ចឹងយើងអាចបើកទលាយឲ្យបរទេសកាន់កាប់ភាគហ៊ុន 100% ក៏បានដែរយើងបានផលចំណេញពីគេវិញតាមរយៈការងារតែគេបង្កើតការងារឲ្យបុគ្គលិកជំនាញឲ្យកម្មករជំនាញឬកម្មករមិនមានជំនាញនឹងយើងបានជាប្រាក់ចំណូលផ្សេងទៀតពីការវិនិយោគទាំងនោះបាទបន្ថែមពីការសាវត្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបរិយា AFE នៅក្នុងគេហទំព័រ www.khmae.osi.fo ឬជាភាសាបារាំង www.khmae.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសុទ្ធគីណាល់អបអសាទរគូ60ឆ្នាំរបស់អសុទ្ធគីណាល់គីណាល់ជាអសុទ្ធដែលផលិតនៅកម្ពុជាមុនគេបង្អស់និងត្រូវបានទទួលស្គាល់លើឆាកអន្តរជាតិគីណាល់កូឌីអ៊ីនសម្រាប់បំបត្តិការឈឺចុកចាប់កម្រិតខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងគីណាល់ខ្លាំងជាងការឈឺចុកចាប់សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenu Link Cafe ដោយម៉ាស៊ីន ProBat នឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញភ្នាក់ងារ True Money ឬភ្នាក់ងារ Lee Hua Wei Lui ដោយមិនអស់កម្រៃសេវា LOLC គំនិតរីកចម្រើនមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសចិននិងកុំព្យូទ័រគ្រប់កម្រិត AII បានសាខាថ្មីចំនួន2បន្ថែមទៀតក្នុងពេលឆាប់ៗនេះគឺសាខាចោមចៅនិងសាខាផ្សារថ្មីនិងសាជីវកម្មរីនណៃជប៉ុនមានអាយុកាលជិត100ឆ្នាំមានជំនាញផលិតម៉ាស៊ីនទឹកក្តៅនិងចង្ក្រានជាប់លេខ1នៅប្រទេសជប៉ុនអាចជួយដំនិងរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងខេត្តនានាឬតាមរយៈទូរស័ព្ទលេខ012 35 49 45ទស្សនៈព្រឹត្តិការណ៍ពិភពលោក
ការឆក់ចរន្តអគ្គិសនីសញ្ញាអវិជ្ជមានក្រៃក្រោយការចាប់ឃុំឃាំងពេលថ្មីថ្មីពួកវិនិយោគិនលោកខាងលិចដែលជាប់ចោតក្នុងរឿងបន្លំលួចមជ្ឈដ្ឋានធុរកិច្ចនៅរុស្ស៊ីនាំគ្នាព្រួយបារម្ភខ្លាចក្រែងវិជាអតិពលហិនហោចតែម្ដងទៅលើការបញ្ចូលហិរញ្ញប្បទានពីបរទេសដែលប្រទេសរុស្ស៊ីផ្ទាល់កំពុងត្រូវការទាំងអស់សង្ឃឹមដើម្បីលើកកំណើនសេដ្ឋកិច្ចជាតិខ្លួនសូមស្ដាប់បានត្រាគមរបស់កៅឈីយ៉ាមគណៈដឹកក្រុមប្រជាជននៃសេដ្ឋកិច្ចរុស្ស៊ីរួមប្រជុំក្នុងវេទិកាមួយនៅឯបូរីរូម៉ានីឋានសូឈីដើម្បីអួតអំពីក្តីសន្យាទាំងឡាយរបស់ខ្លួនកម្លាំងខាងរដ្ឋសារសម្ដាប់ធ្នោបរុស្ស៊ីពង្រឹងដោយពួកភ្នាក់ងារសន្តិសុខ SSB បានពីតការពីថ្ងៃសុកមុនប្រតិបត្តិការរីសំណាញ់ចាប់បណ្ដាអ៊ីស្រាអែលជននៅក្នុងមូលនិធិវិនិយោគបារីងវ៉ូស្ទុកដែលតែងត្រូវគេគោរពជានិច្ចជាប់ក្នុងក្តីសង្ស័យថាបានបន្លំលួចវិនិយោគិនអាមេរិកាំងលោក Michael Calvey ដែលជាស្ថាបនិកនិងជានាយកនៃមូលនិធិ Baring Vostok ព្រមទាំងនាយកជិត4នាក់ទៀតនៃមូលនិធិនេះបូកទាំងជាតិបារាំងលោក Philip Del Palpong តាំងពីពេលនោះមកស្ថិតនៅក្នុងស្ថានភាពឃុំឃាំងបណ្ដោះអាសន្នដោយនៅរងចាំអង្គជំនុំជម្រះជាយថាហេតុនៃតុលាការគេសុទ្ធតែជាប់ចោតក្នុងរឿងបំណុលលួចពីធនាគាររុស្ស៊ី Vostochny យ៉ាងហោចណាស់ប្រាក់ 2,500 លានរូបស្មើនឹងម្ដុំ33លានអឺរ៉ូប៉ុន្តែគេទាំងអស់នាំគ្នាច្រានចោលការចោតប្រកាសនោះដោយអះអាងថាគេគ្មានទុះពីអ្វីតតែសោះហើយតាមពិតគេធ្លាក់ខ្លួនរងគ្រោះនឹងការសងសឹកគ្នារវាងពួកដែលមានហ៊ុននៅក្នុងធនាគារនោះសោះជាម្ចាស់អន្តបត្តិមួយក្នុងកាសែតសេដ្ឋកិច្ចឈ្មោះ Vedomosti លោកម៉ាស៊ីមបូយេសជានាយករងមហាវិទ្យាធិការនៃសាលា New Economic School ក្រុងមូស្គូបញ្ជាក់យោបល់ថាការចាប់ឃុំឃាំងនេះជាទឹកតាំងនៃអ្វីដែលពួកវិនិយោគិនដឹងតាំងពីយូរមកហើយគឺថាបើនរណាចង់បោះទុននៅរុស្ស៊ីគឺត្រូវត្រៀមខ្លួននៅទីបំផុតអង្គុយលើកៅអីជាអ្នកជាប់ចោតរឿងរ៉ាវនេះស្ថិតនៅបន្ទាត់ខាងក្រោមមកអស់នៃបញ្ជីដ៏វែងខាងតាមដានធ្វើទុកបុកម្នេញពួកអ្នកដឹកនាំសហគ្រិននៅរុស្ស៊ីដែលជាញឹកញយជាប់ចោតថាសងសឹកគ្នាតាមមូលហេតុពាណិជ្ជនិងថែមទាំងតាមមូលហេតុនយោបាយទៅផងប្រតិកម្មផ្ទុះឡើងយ៉ាងរស់រវើកនៅតាមមជ្ឈដ្ឋានសេដ្ឋកិច្ចរុស្ស៊ីបូកទាំងមជ្ឈដ្ឋានដែលជំនិតនិងអាជ្ញាធរផងដោយសារគេឈ្មោះល្អនៃមូលនិធិបារីងវ៉ូស្ទុកដែលបានជួយទាក់ទាញវិនិយោគក្នុងទឹកប្រាក់ជាង 3,500 លានដុល្លារតាំងពីវាបានប្រសូតមក25ឆ្នាំមុនបូកទាំងនេះប្រមាណឆ្នាំចុងក្រោយសូម្បីសេដ្ឋកិច្ចរុស្ស៊ីស្ថិតនៅក្រោមទណ្ឌកម្មបច្ចុប្បន្នលោកនិងមកពីមូលហេតុភូមិសាស្ត្រនយោបាយក៏ដោយពិភពសេដ្ឋកិច្ចរុស្ស៊ីខ្លាចក្រែងការចាប់ឃុំឃាំងនេះប៉ះពាល់ខ្លាំងដល់បរិយាកាសធុរកិច្ចនៅរុស្ស៊ីដែលតាមមតិអ្នកជំនាញជាច្រើនបង្កប់ស្រាប់ទៅហើយទៅដោយកង្វះឯករាជ្យនៃតុលាការមូលនិធិវិនិយោគបារីងវ៉ូស្ទុកជាគំរូនៃសេចក្តីទៀងត្រង់សម្រាប់ទីផ្សារការនេះគូបញ្ជាក់ដោយលោកអាកាឌីបូឡូសថៅកែក្រុមហ៊ុនយ៉ាប់យ៉ងដេចជាទីដែលមូលនិធិនេះបានបោះទុនខ្លួនដែររូបភាពគូស្អកស្ទើមវិធីអាងលើសាច់ដុំអនុវត្តចំពោះបារីងវ៉ូស្ទុកនិងចំពោះស្ថាបនិកមូលនិធិនេះដែលមានពេលឈ្មោះល្អសោះបន្តរងនៅការទីទានគ្មានប្រណីយ៉ាងណាមិញលោកបូរីទីតុកដែលជាតំណាងឲ្យសហគ្រិនទូទាំងប្រទេសរុស្ស៊ីបញ្ចេញយោបល់ថារឿងរ៉ាវដែលកើតមានគ្រាន់តែជាការខ្វែងគំនិតគ្នាមានលក្ខណៈសេដ្ឋកិច្ចសុខសាន្តហើយត្រូវតែដោះស្រាយតាមក្រមរដ្ឋប្បវេណី
លោកអេម៉ានីអែលគីដេប្រធានមន្ទីរពាណិជ្ជកម្មបារាំងរុស្ស៊ីក្នុងសម្ភារទៅ AFP សម្ដែងនៅក្តីកង្វល់ថារឿងរ៉ាវនេះផ្ដល់ជារូបភាពគួរឲ្យបរទេសអុកព្រមប្រទេសរុស្ស៊ីបើជនទាំងនោះជាប់សង្ស័យតាមបទបន្លំលួចគួរតែធ្វើអង្កេតទៅប៉ុន្តែមិនត្រូវឃុំឃាំងគេក្នុងពន្ធនាគារយ៉ាងដូចនេះឡើយចំណែកវិមានក្រំឡាំងខំអះអាងថាព្រឹត្តិការណ៍នេះមិនត្រូវចេះចំហាយប៉ះពាល់ដល់បរិយាកាសធុរកិច្ចនៅរុស្ស៊ីឡើយទាំងស្វាគមន៍ដល់ការរួមភាគទុនមកក្នុងសេដ្ឋកិច្ចរុស្ស៊ីរបស់លោកកាល់ឌីដែលស្លាប់បានជួបលោកប្រធាននាយកដ្ឋានពូទីនជាច្រើនដងតើបន្តមកដល់វិញណាប៉ុន្តែសម្រាប់អ្នកដែលស្គាល់បញ្ហាវិនិយោគបរទេសនៅរុស្ស៊ីរឿងអភពកើតមានទៅហើយដំណឹងនេះធ្វើឲ្យរញ្ជួយដល់ពួកធនាគាររដ្ឋប្រចាំលោកនៅរុស្ស៊ីមកតែនេះសម្ដែងដោយមន្ត្រីម្នាក់មិនបញ្ចេញឈ្មោះគាត់ថាការលបវត្តដែលកើតមានគឺអាក្រក់ខណៈដែលរដ្ឋាភិបាលខំប្រកាសយុទ្ធសាស្ត្រសេដ្ឋកិច្ចហើយត្រូវការវិនិយោគអន្តរជាតិបន្ថែមទៀតដើម្បីសមតិយុទ្ធសាស្ត្រនេះដើមខែកុម្ភៈនេះរដ្ឋាភិបាលរុស្ស៊ីបានទម្លាយឲ្យដឹងពីផែនការក្នុងទឹកប្រាក់ជាង340ពាន់លានអឺរ៉ូដើម្បីសម្រេចឲ្យបានគោលដៅសេដ្ឋកិច្ចនិងគាំទ្រដល់កំណើននៅក្នុងឆ្នាំនេះបែរទៅជាមានចង្វាក់យឺតនេះជាការឆក់ចរន្តអគ្គិសនីសម្រាប់មជ្ឈដ្ឋានធុរកិច្ចសេចក្តីនេះថ្លែងទៅ AFP ដោយប្រភពមួយនៅក្នុងសមាគម Association of European Business ដែលប្រមូលផ្ដុំនៅក្នុងជួរខ្លួនគឺក្រុមហ៊ុនពហុជាតិនៅរុស្ស៊ីប្រភពនេះបន្តមកទៀតគេមានចំណាប់អារម្មណ៍ថាពួកគូប្រជែងប្រើតុលាការនិងស្ថាប័នសម្ងាត់នៅរុស្ស៊ីដើម្បីធ្វើការសងសឹកប៉ុន្តែការដែលអាញាធ្វើបណ្ដោយខ្លួនឲ្យគេប្រើជាឧបករណ៍យ៉ាងនេះគឺជាសញ្ញាសែនអវិជ្ជមានម្ល៉េះហើយបានជាកិច្ចចោទជាសំណួរតើថ្ងៃក្រោយដល់វិញនោះណាម្ចាស់វិចារណកថាក្នុងកាសែតឯករាជ្យ Novaya Gazeta លោកស្រី Julia Latinina សរសេរថាលោក Michael Calvi តំណាងឲ្យអ្វីដែលអាចប្រៀបនឹងសេដ្ឋកិច្ចរុស្ស៊ីសហគ្រាសឯកជន Rizhskoy ដោយសារលុយអន្តរជាតិដោយឡែកសម្រាប់ពួកមន្ត្រីសន្តិសុខធុរជនគឺជាអូក្រិតជនហើយជាតិបរទេសជាចារបរោះទីតើបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបរិយា AFE នៅក្នុងគេហទំព័រ www.khmae.osi.fo ឬជាភាសាបារាំង www.khmae.rfi.fr ទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននាថ្ងៃសុក្រទី22ខែកុម្ភៈឆ្នាំ2019នេះយើងមានការរៀបចំជូនដោយវ៉ាន់សុគន្ធាសួស្តីគន្ធាបាទសួស្តីភេរីជាគន្ធាតានៅថ្ងៃនេះកសែតដែលបានបោះពុម្ពចេញផ្សាយក្នុងប្រទេសកម្ពុជាបាននាំគ្នាចាប់អារម្មណ៍ចុះផ្សាយពីរឿងអ្វីខ្លះទៅភារីខ្ញុំសូមចាប់ផ្ដើមពីកសែត Khmer Times Khmer Times នៅថ្ងៃនេះបានបង្ហាញនៅរូបភាពខ្នាតមួយស៊ុមមួយសន្លឹកនៅលើទំព័រមុខបង្ហាញពីព្រះសង្ឃកំពុងសូត្រមន្តប្រោះព្រំទឹកដល់អ្នកញៀនគ្រងញៀននៅខាងលើរូបភាពនេះកសែតបានឡើងចំណងជើងធំធំជាភាសាអង់គ្លេសថាបោះបង់ចោលទម្លាប់ចាស់ក្រសួងសុខាភិបាលនិយាយថាអ្នកញៀនគ្រងញៀនជាច្រើនអ្នកបានកសាងខ្លួនបានល្អប្រសើរឡើងវិញប
បើទោះបីថារឿងនេះជារឿងសំខាន់សម្រាប់កាសែតខ្មែរ Times នៅថ្ងៃសុក្រនេះក៏ពិតមែនក៏ប៉ុន្តែវាគ្រាន់តែជារឿងបន្តបន្សំប៉ុណ្ណោះសម្រាប់កាសែតភ្នំពេញប៉ុស្តិ៍ដោយគ្មានរូបភាពណាមួយលម្អបានឡើងចំណងជើងខុសពីកាសែតខ្មែរ Times ថាអ្នកញៀនគ្រឿងញៀន18,000នាក់ទទួលបានសេវាព្យាបាលក្នុងឆ្នាំ2018បាទតាមកាសែតភ្នំពេញប៉ុស្តិ៍លោកកែកឹមយ៉ាងប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនណែនាំអាជ្ញាធរគ្រប់ជាន់ថ្នាក់ផ្តោតការយកចិត្តទុកដាក់ព្យាបាលអ្នកញៀនគ្រឿងញៀនជាង 18,000 នាក់ដែលមកទទួលការព្យាបាលនៅមណ្ឌលស្តារនីតិសម្បទានិងសេវាសុខាភិបាលតាមរាជធានីខេត្តទូទាំងប្រទេសកុំឲ្យពួកគេវិលរកសភាពដើមវិញខណៈក្នុងឆ្នាំ2018ចំនួននៃការស្វែងរកសេវាសុខាភិបាលតាមរាជធានីខេត្តមានការកើនឡើង 70%គន្ធាអក្រៅតែពីរឿងតែនេះថាតើកសែតនៅកម្ពុជាបានចាប់អារម្មណ៍ចុះផ្សាយពីរឿងនយោបាយអ្វីដែរឬទេពិតជាមានអភិរិយគឺកសែតរស្មីកម្ពុជានៅថ្ងៃនេះបានដាក់ចំណងជើងធំធំតែម្ដងនៅលើទំព័រមុខរបស់ខ្លួនថាក្រសួងមហាផ្ទៃប្រាប់ពីបែបបទនីតិវិធីស្នើសុំនីតិសម្បទាធ្វើនយោបាយឡើងវិញសេចក្តីណែនាំនេះភិរិបានធ្វើឡើងនៅថ្ងៃទី21ខែកុម្ភៈដែលមានការចុះហត្ថលេខាដោយលោកសុខសេដ្ឋារដ្ឋលេខាធិការក្រសួងមហាផ្ទៃរឿងនេះកាសែតកសនភាពវិញភិរិមិនបានចាប់អារម្មណ៍ឡើយដោយចំនួនមកវិញកសនភាពបានឲ្យតម្លៃទៅលើរឿងណែនាំពីគណៈបកប្រជាជនកម្ពុជាបានអះអាងថាមនុស្សយកសម្ដីដំរីយកភ្លុកការប្រកាសចូលគុករបស់លោកសំរងស៊ីគឺដើម្បីប្រមូលលុយតាមកាសែតកោះសន្តិភាពលោកសុកអេសានបានចំអកដាក់លោកសំរងស៊ីថាការប្រកាសចូលស្រុកវិញគឺគ្រាន់តែដើម្បីបោកប្រមូលលុយតែប៉ុណ្ណោះដោយឡែកកាសែតភ្នំពេញប៉ុស្តិ៍ឯណោះវិញភិរីបានងាកទៅឲ្យតម្លៃលើរឿងសន្តិសុខនៅក្នុងប្រទេសកម្ពុជាកាសែតនេះបានរំលេចនូវរូបភាពលោកណេតសាវឿនអគ្គស្នងការនគរបាលជាតិនិងមន្ត្រីក្របបង្គប់របស់លោកមួយស្លឹកធំនៅលើទំព័រមុខជាមួយនឹងរូបភាពនេះកាសែតបានឡើងចំណងជើងធំធំថារបាយការណ៍បង្ហាញថាសភាពការនៅកម្ពុជាល្អប្រសើរទប់ស្កាត់អបាយកលទុច្ចរិតក្រមក្រៅច្បាប់អតនពេលបទបីកាសែតភ្នំពេញប៉ុស្តិ៍លើកពីសភាពការល្អប្រសើរនៅក្នុងប្រទេសកម្ពុជាក៏ពិតមែនក៏ប៉ុន្តែបើក្រឡេកទៅមើលកាសែតរស្មីកម្ពុជាវិញកាសែតនេះបានលើកឡើងពីបញ្ហាពិបាកដោះស្រាយទៅវិញកាសែតបានឡាយចំណងជើងថាមេប៉ូលីសជាតិបង្ហាញបញ្ហាដែលជាវិញ្ញាសាដ៏ស្មុគស្មាញត្រូវដោះស្រាយបើតាមកាសែតរស្មីកម្ពុជាបញ្ហាទាំងនេះរួមមានដូចជាការបំពុលព័ត៌មានសភាពការប្រតិកម្មបលល្មើសប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទំនើបកំណើនវិនិយោគទេសចរណ៍បរទេសនិងបញ្ហាទំនាស់ដីធ្លីអាចដើមរឿងទាំងអស់នេះត្បិតថាជារឿងសំខាន់សម្រាប់កាសែតខាងលើក៏ដោយក៏ប៉ុន្តែវាមិនមែនជារឿងសំខាន់នោះទេសម្រាប់កាសែតកម្ពុជាថ្មីនៅថ្ងៃសុក្រនេះផ្ទុយទៅវិញកម្ពុជាថ្មីបានឲ្យតម្លៃខ្លាំងទៅលើរឿងគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិព្រំពេញថ្មីចាប់ដើមចេញដំណើរហើយកម្ពុជាថ្មីបានរាយការណ៍ថារាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2019បានសម្រេចបង្កើតគណៈកម្មការមួយដើម្បីសិក្សានិងវិតម្លៃពីទីតាំងសាងសង់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីទីតាំងអាកាសយានដ្ឋានថ្មីនេះត្រូវបានគេដឹងថាស្ថិតនៅម្ដុំស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្រៅតែពីរឿងនេះភិរីកាសែតកម្ពុជាថ្មីដដែលនឹងក៏បានចាប់អារម្មណ៍រឿងការចាត់ថ្នាំបង្ការជំងឺឆ្កែឆ្កួតផងដែរកាសែតបានអះអាងថាប្រជាពលរដ្ឋយ៉ាងច្រើនកកមកពីគ្រប់ទិសទីដែលត្រូវបានឆ្កែខាំបានសម្រុកមកចាត់ថ្នាំបង្ការនៅវិទ្យាស្ថានប៉ាស្ទ័រដើម្បីជាសក្ខីភាពនៃចំណងជើងនេះកាសែតកម្ពុជាថ្មីបានរំលេចមកជាមួយនឹងរូបភាពប្រជាពលរដ្ឋជាច្រើនអ្នកជាមួយនឹងកូនកូនរបស់ពួកគេកំពុងឈររងចាំចាត់ថ្នាំបង្ការជំងឺឆ្កែឆ្កួតនៅវិទ្យាស្ថានប៉ាស្ទ័រ
ចំណែកកាសែតកសនភាពឯណោះវិញបានចាប់អារម្មណ៍ខ្លាំងលើបញ្ហាទេសចរកុំបំភ្លេចមាត់សមុទ្រថងខុនថាប្រទេសណាក៏ត្រូវការអ្នកទេសចរចិនដែរសូមកុំទុតិនិយមនេះគឺជាចំណងជើងនៃរឿងធំរបស់កាសែតកសនភាពនៅថ្ងៃសប្តាហ៍នេះកាសែតបានសរសេរថារដ្ឋមន្ត្រីក្រសួងទេសចរលោកថងខុនបង្ហាញអំពីការងារសំខាន់ៗទាក់ទងទៅនឹងការអភិវឌ្ឍខេត្តព្រះសីហនុនៅថ្ងៃខាងមុខខណៈដែលការងារទាំងនោះក៏ទទួលបានការណែនាំជាបន្តបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយគ្នានេះលោកថងខុនក៏បានលើកឡើងផងដែរថាខេត្តព្រះសីហនុកំពុងមានកំណើនទាំងអ្នកវិនិយោគិនមករស់ស៊ីនិងកំណើនទេសចរដែលផ្ដល់ភាពល្អប្រសើរដល់សេដ្ឋកិច្ចជាតិសូមអរគុណវ៉ាន់សុគន្ធាសម្រាប់បទអត្ថាធិប្បាយក្នុងនាទីទស្សនសាព័ត៌មាននៅថ្ងៃនេះបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបរាក់ AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr បាត់យូហ្គាអ្នកឯកទេសខាងជំងឺផ្លូវចិត្តបានមើលឃើញថាពលរដ្ឋកម្ពុជាជាច្រើនមានការជំងឺផ្លូវចិត្តក្នុងពេលបច្ចុប្បន្ននេះបញ្ហាគ្រួសារបញ្ហាសង្គមជាតិរឿងសេដ្ឋកិច្ចហើយសូម្បីសម្ភារៈប្រើប្រាស់ទំនើបទំនើបដូចជាម៉ូតូឡានទូរស័ព្ទក៏អាចបណ្ដាលឲ្យមនុស្សកើតជំងឺផ្លូវចិត្តផងដែរមានយុវជនមិនតិចទេត្រូវបានសម្លាប់ខ្លួនដោយគេសង្ស័យថាបណ្ដាលមកពីបញ្ហាសម្ភារៈនិយមនេះសំស្ថាបត្យការរៀបចំជូនដោយអឹមណាវិនកាលពីប៉ុន្មានឆ្នាំមុនបើគេនិយាយពីជំងឺផ្លូវចិត្តមតិភិជ្រើនឹងនឹកឃើញទៅដល់របបពលពតខ្មែរក្រហមបានបន្សល់នៅជំងឺផ្លូវចិត្តដល់ប្រជារដ្ឋកម្ពុជាប្រជាពលរដ្ឋខ្មែរដែលបានឆ្លងកាត់របបពលពតត្រូវបានគេរកឃើញថាមានអ្នកខ្លះរហូតបាក់ស្មារតីតក់ស្លុតនៅពេលឮពាក្យថាសង្គ្រាមខ្លាចអំពើខុសខើគេមិនលក់សម្រាមមិនបានទាំងនេះជារោគសញ្ញាទូទៅដែលគេរកឃើញថាកើតមាននៅលើប្រជារដ្ឋដែលបានឆ្លងកាត់របបជាង3ឆ្នាំនោះរយៈពេល40ឆ្នាំដែលរបបអាវខ្មៅបានរត់ផុតទៅតែជំងឺផ្លូវចិត្តរបស់ប្រជារដ្ឋកម្ពុជានៅមាននៅក្នុងពេលបច្ចុប្បន្ននេះទំនងកាន់តែច្រើនទៀតផងតើរបបពពតនៅតែមានឥទ្ធិពលបណ្ដាឲ្យពលរដ្ឋខ្មែរកើតជំងឺវិបត្តិផ្លូវចិត្តទៀតឬយ៉ាងណាលោកវិជ្ជបណ្ឌិតឈឹមសុធិរានាយកប្រតិបត្តិអង្គការ TPO អង្គការចិត្តសង្គមអន្តរវប្បធម៌និងជីវវិជ្ជបណ្ឌិតឯកទេសជំងឺផ្លូវចិត្តលោកបានសង្កេតឃើញថាបញ្ហាខ្មែរក្រហមហ្នឹងវានៅខ្លះជាពិសេសសម្រាប់អ្នកជំនាន់មុនបាទហើយចំនួនក្រោយយើងអាចគិតថាអាចរងឥទ្ធិពលខ្លះដែរពីចំនួនមុនតាមរយៈអីតាមរយៈការរស់នៅជាមួយគ្នាពីព្រោះឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ថានៅពេលដែលឪពុកម្ដាយដែលជួបនៅហេតុការណ៍ភ័យរន្ធត់ខ្លាំងសម័យខ្មែរក្រហមហ្នឹងធ្វើឲ្យគាត់ហ្នឹងរងនៅការប៉ះទង្គិចផ្លូវចិត្តឬក៏បាក់ស្បាតជាដើមអញ្ចឹងដោយសារបញ្ហាហ្នឹងគាត់អាចមានឥទ្ធិពលទៅលើកូនអញ្ចឹងកូនអាចរងមួយផ្នែកពីឪពុកម្ដាយទី2កត្តាសង្គមផ្សេងទៀតជាច្រើនឧទាហរណ៍អាចជាបញ្ហាតាក់ទងនឹងការងារបញ្ហាតាក់ទងនឹងការសិក្សាបញ្ហាតាក់ទងនឹងគ្រួសារដែលរស់នៅជាមួយគ្នាមានថ្មីមានអីហ្នឹងឬមួយក៏បញ្ហាការងារការអត់ការងារធ្វើឬក៏បញ្ហាផ្សេងទៀតដែលប្រជាជនជួបប្រទេសហ្នឹងអាចមានឥទ្ធិពលទៅលើជំងឺផ្លូវចិត្តរបស់គាត់យើងដឹងហើយថាសម័យឥឡូវ
សង្គមកាន់តែចង្អៀតហើយម្នាក់ម្នាក់ព្យាយាមខំរត់តាមឲ្យទាន់ការជឿនលឿននៃសង្គមអញ្ចឹងការរត់ទាន់ការជឿនលឿននៃសង្គមហ្នឹងវាអាចធ្វើឲ្យមនុស្សជួបប្រឈមនឹងបញ្ហាលោកខ្ញុំសិទ្ធិរាបានរៀបរាប់ប្រាប់យើងបន្ថែមពីអ្វីដែលជាបញ្ហាជំងឺផ្លូវចិត្តដែលបណ្ដាលមកពីសម្ភារៈនិយមនាសម័យទំនើបនេះដូចនេះអាហ្នឹងគឺជាការខំរត់ទៅតាមសង្គមណាការអភិវឌ្ឍនៃសង្គមហ្នឹងគឺអាចជួបដែរបើសិនជាយើងរំពឹងទុកយើងចាត់ទុកថាសម្ភារៈនិយមនឹងសំខាន់ហើយយើងចង់បានដូចគេនៅពេលដែលយើងធ្វើអត់បានអាហ្នឹងហើយដែលនាំឲ្យមានបញ្ហាផ្លូវចិត្តដែរតើជំងឺផ្លូវចិត្តដែលកើតឡើងដោយសារសម្ភារៈនិយមនេះអាចបណ្ដាលឲ្យអ្នកជំងឺមានសភាពធ្ងន់ធ្ងរឬគ្រាន់តែពិបាកចិត្តពិបាកចិត្តនៅពេលចង់បានរបស់ទំនើបប្រើប្រាស់តែมันមានលទ្ធភាពនោះលោកវិជ្ជមនិតឈុំសុធិរាដែលមានបទពិសោធន៍នៅកម្ពុជាជាច្រើនឆ្នាំក្នុងការព្យាបាលដោយផ្ទាល់ជាមួយពលរដ្ឋកម្ពុជាលោកបាននិយាយថាវាអាស្រ័យទៅលើបរិយាកាសជុំវិញរបស់គាត់ដែរឧទាហរណ៍ថាបើសិនជាគាត់ឲ្យតម្លៃទៅលើវត្ថុនឹងខ្លាំងអញ្ចឹងក៏អត់បានក្មេងខ្លះអាចពីពួកឃើញក្មេងខ្លះគាត់អាចទៅស្លាប់ខ្លួនដោយសារពងម្ដាយអត់ទិញម៉ូតូឲ្យឬក៏អត់ទិញទូរស័ព្ទឲ្យបាទចឹងវាអាចជាកត្តាមួយដែលរួមសំឬក៏ក្រោយគាត់ខ្វះខាតអាហ្នឹងគាត់ចង់បានអាហ្នឹងប៉ុន្តែគាត់ពិបាកចិត្តគាត់ទៅប្រើគ្រឿងញៀនប្រើអីអាហ្នឹងគឺសិតបញ្ហាបន្ថែមទៀតម្ដងមកការបញ្ហាដែលអ្នកឯកទេសបានលើកឡើងខាងលើនេះក៏មានចុះផ្សាយនៅក្នុងកាសែតឬបណ្ដាញសង្គមនោះដែរការចុះផ្សាយបានបង្ហាញឲ្យដឹងថាយុវជនខ្លះចង់បានម៉ូតូចង់បានសម្ភារៈប្រើប្រាស់ហើយសំបីតែអ្នកខ្លះចង់បានទូរស័ព្ទដៃទំនើបតែអាណាព្យាបាលមិនព្រមទិញឲ្យហើយពួកគាត់ក៏សម្រេចចិត្តសម្លាប់ខ្លួនតាមវិធីផ្សេងៗលោកឈឹមសុធិរាដែលទទួលព្យាបាលអ្នកជំងឺផ្លូវចិត្តហើយបានជួបផ្ទាល់ជាមួយពលរដ្ឋជ្រើអ្នកក្នុងមួយថ្ងៃមួយថ្ងៃនោះបានមានប្រសាសន៍ថាករណីសម្លាប់ខ្លួនដោយសារសម្ភារៈនិយមនេះមិនមែនកើតមានតែនៅលើទំព័រកាសែតនោះទេលោកបានជួបផ្ទាល់ទៀតផងលោកវិជ្ជបណ្ឌិតឈឹមសុធិរាបាទមានឪពុកម្ដាយគាត់និយាយមានកូនខ្លះដែលមានបញ្ហាអញ្ចឹងដែលមកជួបដែលត្រូវឪពុកម្ដាយនាំមកជុំអញ្ចឹងដែរបាទមិនមែនមាននៅលើថាបាទមិនមែនទេបាទអាសាព័ត៌មានហ្នឹងគឺអ្វីដែលយើងលេចធ្លោឃើញលេចធ្លោប៉ុន្តែនៅក្នុងការជួបពិគ្រោះគឺយើងតែងតែជួបបញ្ហាហ្នឹងតាំងតែទម្លាប់គិតរឿងល្អនិយាយរឿងល្អរំលឹករឿងល្អសម្ភារៈនិយមបញ្ហាគ្រួសារបញ្ហាប្រទេសជាតិឬនយោបាយរឿងសេដ្ឋកិច្ចជាតិសេដ្ឋកិច្ចនៅក្នុងគ្រួសារហើយសំបីតែករណីស្ទះចរាចរណ៍តាមដងផ្លូវក៏សុទ្ធសឹងជាមូលហេតុដែលបណ្ដាលឲ្យមនុស្សកើតជំងឺផ្លូវចិត្តផងដែរនេះបើតាមអ្នកឯកទេសបានលើកឡើងទំនងដោយសារអ្នកកើតជំងឺផ្លូវចិត្តនៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះមានចំនួនច្រើនហើយស្របពេលបណ្ដាញសង្គមក៏មានការរីកចម្រើនផងនោះការអប់រំការផ្សព្វផ្សាយអំពីព្រះធម៌ដើម្បីអប់រំចិត្តមនុស្សក៏ឃើញមានច្រើននោះដែរអ្នកនិយមស្ដាប់អវាទព្រះពុទ្ធសាសនាប្រកាសជាបានស្គាល់លោកកាបុត្រសង្ឃមព្រះដេជគុណសានសុជាព្រះដេជគុណគូសុភាពដែលតែងតែបង្ខំទិសដីព្រះពុទ្ធក្នុងការអប់រំផ្លូវចិត្តដល់មនុស្សទូទៅព្រះដេជគុណគូសុភាពបានអះអាងថានៅក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្ននេះមានអ្នកកើតជំងឺផ្លូវចិត្តច្រើនមែនតាមសង្កេតឃើញមួយរយៈចុងក្រោយនេះមនុស្សវាស្មុគស្មាញផ្លូវចិត្តនឹងច្រើនអត់ទាំងអ្នកមាននិងអ្នកខហើយអាត្មាគិតឃើញថាធម៌របស់ព្រះពុទ្ធមានចិត្តជាសត្វមួយដ៏ប្រកែសម្រាប់ជួយកាលណាមនុស្សស្ដាប់ទៅវាយល់វាស្រាលពីទុក្ខកង្វល់ជាពិសេសទុក្ខកង្វល់តាមផ្លូវចិត្តហ្នឹងហើយមនុស្សយើងមានទុក្ខច្រើនណាស់ទៅតាមផ្លូវចិត្តជាងទុក្ខតាមផ្លូវកាយទៅទៀតអញ្ចឹង
ធម៌ព្រះអង្គជួយបន្សាតើបើខੰងទេកាត់បថយទៅដូចចំណែនទេគុំចំណែនគេត្រឡប់ទៅអបអរសាទរទៅបើថាភ័យព្រួយទេថាគុំភ័យពេករឿងនឹងវាជីវិតនឹងវាមានជួបល្អជួបអាក្រក់ខ្លះចឹងតែប្រាប់ថាគុំភ័យពេកហើយរឹងប៉ឹងឡើងហើយបើថាស្ដាយមានវិបដិសារីព្រះសកុំស្ដាយអារឿងនឹងហួហាយបោះវាចោលទៅចឹងណាអើផងអាការងារណាដែលយើងត្រូវធ្វើបច្ចុប្បន្នហ្នឹងហើយថ្ងៃស្អែកលទ្ធផលយ៉ាងណាហ្នឹងរឿងតាមផលបុណ្យរបស់យើងទៅហើយអញ្ចឹងមនុស្សតកណាយល់វាស្រាលវារៀនបោះចោលអារឿងស្មុគស្មាញពិបាកចិត្តហ្នឹងហើយអញ្ចឹងផលប្រយោជន៍សំខាន់គឺសម្រាប់អ្នកស្ដាប់ហើយផលប្រយោជន៍សំខាន់មួយទៀតគឺតម្លៃរបស់ពុទ្ធសាសនាក្នុងសង្គមពីពូកន្លងមកគេគិតថាពុទ្ធសាសនាហ្នឹងតើសម្រាប់ទៅសូត្រធម៌សម្រាប់យាយតាសម្រាប់លោកហើយនឹងបាត់តម្លៃពុទ្ធសាសនាឬពុទ្ធសាសនាទិសដៅគឺដើម្បីជួយសម្រាលទុក្ខមនុស្សនឹងឯងលោកវិជ្ជបណ្ឌិតឈឹមសុធិរាបានទទួលស្គាល់ថាពលរដ្ឋខ្មែរប្រកបជាមានកើតជំងឺផ្លូវចិត្តនោះមែនជំងឺផ្លូវចិត្តដែលត្រូវព្យាបាលដោយឆ្នាំលោកវិជ្ជបណ្ឌិតឈឹមសុធិរាបានគាំទ្រដល់ការស្ដាប់អវ៉ាទរបស់ព្រះពុទ្ធបាទខ្ញុំគិតថាល្អមែនទែនដែលយើងគ្រប់គ្នាគ្រប់វិស័យនឹងព្យាយាមចេញមកជួយអប់រំបញ្ហាផ្លូវចិត្តពីព្រោះខ្ញុំបានជំរាបឲ្យថាជំងឺផ្លូវកាយវាខុសពីជំងឺផ្លូវចិត្តខ្លះពីព្រោះអាជំងឺផ្លូវចិត្តហ្នឹងគឺវាតកតងនឹងបញ្ហាទី1ខួរក្បាលតែម្ដងទី2ជំនឿរបស់អ្នកជំងឺឬផ្នែកចិត្តសាស្ត្ររបស់អ្នកជំងឺទី3គឺកត្តាសង្គមជំវិញអ្នកជំងឺអញ្ចឹងបើសិនជាអ្នកជំងឺពឹងលើប៉ែតគឺបានជួយមួយផ្នែកណាពីព្រោះប៉ែតអាចព្យាបាលទៅរោគវិនិច្ឆ័យឲ្យថ្នាំជួយព្យាបាលមួយផ្នែកធ្វើឲ្យមានតុល្យភាពជាតិគីមីក្នុងខួរក្បាលប៉ុន្តែការអប់រំចិត្តគឺជាកត្តាសំខាន់ការអប់រំចិត្តគឺវាអាចមានអ្នកដែលជំនាញច្រើនដែលអាចជួយពីអ្នកជំនាញចិត្តសាស្ត្រដែលគេប្រើវិស័យសាស្ត្រចិត្តសាស្ត្រហ្នឹងដើម្បីជួយកែប្រែការគិតរបស់អ្នកជំងឺផ្សេងៗហ្នឹងហើយក៏ការអប់រំតាមបែបពុទ្ធសាសនាដែរពីព្រោះយើងមានអ្នកកាន់ជំនឿពុទ្ធសាសនាហើយជំនឿហ្នឹងវាមានឥទ្ធិពលសំខាន់ណាស់ក្នុងការឲ្យយើងជាពីបញ្ហាផ្លូវចិត្តឬក៏បន្តឲ្យយើងរស់នៅក្នុងបញ្ហាផ្លូវចិត្តការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបរាក់ AFE នៅក្នុងគេហទំព័រ www.khmae.osi.fo ឬជាភាសាបារាំង www.khmae.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយជាខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណចំពោះភក្ដីភាពនៃការតាមដានស្ដាប់របស់លោកលោកស្រីនាងកញ្ញាហើយខ្ញុំក៏សូមឆ្លៀតឱកាសអរគុណផងដែរដល់សីហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសលោកអ្នកស្ដាប់ចាប់ពីពេលម៉ោង 8:30 នាទីព្រឹកនេះតទៅលោកអ្នកនាងក៏អាចបន្តតាមដាននៅការផ្សាយកម្មវិធីព័ត៌មានខ្លីរយៈពេល1ម៉ោងម្ដងផងដែរនៅក្នុងពេលនេះនាងខ្ញុំសួងសុខភារីរួមនឹងសហការីទាំងអស់របស់វិទ្យុបរិញ្ញអន្តរជាតិ AFE សូមជម្រាបលា
ោកលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង។